មនុស្សដែលពូកែបំផុតហើយនឹងជោគជ័យបំផុតគឺជាមនុស្សដែលធំធាត់មកក្នុងការលំបាកព្រោះតែការលំបាកបានបង្រៀនពួកគេអំពីភាពរឹងមាំបានបង្រៀនពួកគេអំពីការចេះអត់ធ្មត់បានបង្រៀនពួកគេឲ្យចេះរងចាំហើយនឹងឲ្យគេដឹងថាអ្វីគ្រប់យ៉ាងអាចសម្រេចទៅបានគឺដោយសារកម្លាំងញើសកម្លាំងឈាមនិងដៃទាំងពីររបស់គេដោយផ្ទាល់គេនឹងមិននិយាយច្រើនគេនឹងមិនប្រកួតប្រជែងជាមួយអ្នកណាគេនឹងមិនអួតតែគេធ្វើបានយ៉ាងពិតប្រាកដព្រោះគេឆ្លងកាត់ថ្ងៃដែលគ្មាននរណាជួយគេបានមកហើយទើបថ្ងៃនេះគេមិនមានអ្វីត្រូវខ្លាចទៀតនោះឡើយ